បាទសូមលំអរកាយគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាពុកម៉ែបងប្អូនយើងសម្រាប់តម្រុយថ្ងៃទី24នេះគឺវិលមកជួប admin ទៀតហើយបងប្អូនយើងទាំងអស់គ្នាសម្រាប់តម្រុយថ្ងៃថ្មីហើយចឹងដែរបងប្អូនយើងកុំភ្លេចចុចជា Subscriber បងប្អូនយើងទាំងអស់គ្នារួចដាក់សញ្ញាកណ្ដឹងម្នាក់មួយទៅពុកម៉ែបងប្អូនយើងនឹងបាទឃើញវីដេអូ admin វីដេអូតម្រុយណាបងប្អូនជាប្រចាំថ្ងៃហើយបងប្អូនយើងទាំងអស់គ្នាណាបាទមុននេះយើងឈានចូលមកកាន់នៅតម្រុយថ្ងៃតម្រុយថ្ងៃនេះតម្រុយយើងមកមើលនៅតម្រុយថ្ងៃទី23សិនបងណាបាទ admin ច្រឡំបាទមុននេះយើងឈានចូលមកកាន់នៅតម្រុយថ្ងៃទី24យើងមកមើលលេខតម្រុយថ្ងៃទី23សិនបងប្អូនយើងបាទថ្ងៃទី23 admin ឲ្យបងប្អូនយើងអូ40អូ50អញ្ចឹងគឺយើងចូលអូ50បងប្អូនយើងណាចូលអូ50 56លេខធំខំលេខលេខបងប្អូនយើងបាទ admin ឲ្យ57ចេញ56ដូចជា57ចេញមក6អូ57.75អីចេញមក6បងប្អូនយើង admin បានដាក់តារាងឲ្យបងប្អូនយើងមើលទេណាបងប្អូនបាទអញ្ចឹងយើងចូលមកកាន់នៅតម្រុយថ្ងៃទី20ទី24ណាបងប្អូនយើងទី24ទាំងអស់គ្នាបាទបងប្អូនយើងចឹងហើយចឹងបាទបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់តម្រុយថ្ងៃទី24នេះគឺតម្រុយល្អតម្រុយលេខត្រង់ត្រង់លេខចំចំបងប្អូនយើងចឹងបងប្អូនយើងចាំទស្សនាទាំងអស់គ្នាហើយកុំភ្លេចឲ្យមីដៃអត់មានម្នាក់មួយម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាទុកជាកម្លាំងចិត្តកម្លាំងកាយណាតាយើងតាបងប្អូនយើងទាំងអស់គ្នាសម្រាប់ពីលេខរបស់យើងគឺមានចាំទេបងប្អូនយើង admin បង្ហាញឲ្យ admin រៀបចំសិនបាទលេខនេះលេខ M អានេះបងប្អូនយើង admin បង្ហាញទៅនៅលើក្រង់ឲ្យបងប្អូនយើងចាំទេបងប្អូនយើងលេខល្អ admin រៀបចំឲ្យបាទបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាគឺមាន83 49 21 31បងប្អូនយើង8កត31 21 49បងប្អូនយើងទាំងអស់គ្នាសម្រាប់ពីរលេខណាបងប្អូនយើងលេខបុកយើងមកមើលនៅលេខធំបងប្អូនយើងទាំងអស់គ្នាលេខធំឯណាកាលអែមដែរបងប្អូនយើងអាចយកទៅចាំម៉ោង4ម៉ោង6បានណា236 135បងប្អូនយើងហើយសម្រាប់ខ្ទង់អូខ្ទង់សម្រាប់ខ្ទង់អូ admin ឲ្យអូបងប្អូនយើងទាំងអស់គ្នាគឺយើងបាទជាងអូ8បងប្អូនយើងណាអូ8ហើយនឹងយើងអូ20បងប្អូនយើងណាអូ8អូ20ទៅបងប្អូនយើងទាំងគ្នាពីខ្ទង់ហ្នឹងឯងអញ្ចឹងសម្រាប់តម្រុយគឺមានតែប៉ុណ្្នឹងទេបាទពុកម៉ែបងប្អូនយើងទាំងគ្នាដែលបានទស្សនានៅតម្រុយ admin ហើយក៏កុំភ្លេចឲ្យមេដៃចុចមេដៃបងប្អូនយើងបាទហើយបងប្អូនយើងដែលមិនទាន់បានចុចជានៅ channel តូចមួយរបស់ admin នេះបាទកុំភ្លេចចុចជា subscribe ម្នាក់មួយផងបាទអរគុណច្រើនជំរាបលាជូនពរហេងៗណា